បានសូមក្រុមនៅជ្រាបសួរតាពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅបឆាណែលបា EP បើសិនហែងចិត្តទីមេត្រីសូមបាជួយចុចប៊ូតុងបា Subscribe ក៏ជួយចុចប៊ូតុងបា Like នឹង Share ដើម្បីទទួលបានដែរបាអត្ថបទបាថ្មីថ្មីបាជិះរារថ្ងៃ បាទសម្រាប់បើថ្ងៃនេះផងដែរបើខ្ញុំបាទក៏សូមធ្វើការបិជ្រាបជូននេះបើហោរាសាស្ត្រប្រចាំថ្ងៃដែលត្រូវជាមួយនឹងបើថ្ងៃអង្គារត្រូវនៅថ្ងៃទី13ខែកញ្ញាឆ្នាំ2022នេះបាទសម្រាប់ពុកម៉ែបងប្អូនដែរបើចង់ដឹងអំពីចោគជិតរិស័យរបស់ខ្លួនប្រចាំថ្ងៃ ឬក៏ចង់ដឹងអំពីបាក្បួនគុណគូទូទាយបាថ្មីថ្មីផងដែរនោះបាកុំភ្លេចណាមកតាមដានទស្សនាជាមួយនឹងការគុណគូជាមួយនឹងការបង្ហាញជូននៅខ្លឹមសារនៃជើងលេខដែលលោកគ្រូសូមធ្វើការទូទាយចែកជូនដល់ពុកម այր បងប្អូនបានទស្សនាបាសម្រាប់ថ្ងៃអាទិត្យនេះដូចតតែ3 បើយើងក្រឡេកមើលបាកបួនបាយាមក្រឡាទៅតោងជាមួយនឹងកបួនយាមក្រឡានេះដែរគឺជាកបួនក្នុងកាលមើលពេលវេលាដែលត្រូវធ្វើដំណើរនាថ្ងៃអង្គារត្រូវនៅថ្ងៃបាទី13ខែកញ្ញាឆ្នាំ2022នេះយើងឃើញថារសារទៅថ្ងៃអង្គារនៅវេលាពេលព្រឹកបាចាប់ពីម៉ោង6:00 រថោទ៍ដល់ម៉ោង8:24នាទីគឺទៅវេលាសេរីហើយសម្រាប់ទៅពេញពលឺចាប់ពីម៉ោង8:24នាទីដល់ម៉ោង10:48នាទីគឺទៅវេលាទុកសោដោយឡែកសម្រាប់ពេលថ្ងៃត្រង់ចាប់ពីម៉ោង10:48នាទីដល់ម៉ោង1:12នាទីគឺទៅវេលាលៀបជ័យ ហើយสําหรับពេលរោស iel ចាប់ពីម៉ោង1:12នាទីដល់ម៉ោង3:36នាទីគឺជាពេលវេលាគ្រោះថ្នាក់สําหรับពេលល្ងាចចាប់ពីម៉ោង3:36នាទីដល់ម៉ោង6:00គឺជាពេលវេលាធម្មតាបាទអញ្ចឹងហើយสําหรับពុកម៉ែបងប្អូនទាំងអស់គ្នាបើផ្អែកទៅតាមបើក្បួនយាមក្រឡានេះលោកអ្នកគឺបើអាចនឹងធ្វើការជ្រើសរើសយកពេលវេលាលៀបពេលវេលាជ័យ ឬក៏ពេលវេលាដែលបាទរង់ចាំការចេញដំណើរនិងទទួលបានលទ្ធផលការត្រឡប់មកវិញនោះគឺរួមមានបាទគឺនៅពេលថ្ងៃត្រង់គឺនៅពេលព្រឹកឬជានៅពេលល្ងាចយើងឃើញថាសម្រាប់ពេលវេលាទាំង3នេះបើយើងនិយាយទៅគឺជាពេលវេលាដែលហុងស៊ុយណាស់ហើយការចេញដំណើរទាំងអស់និងទទួលបានលទ្ធផលទៅតាមនោះជាក់ជាពំខាន់បាទ ដោយឡែកសម្រាប់ពេលវេលា diamond ល្អពុកម៉ែបងប្អូនมันគួរណាជិញណໍາណៅចំនោះទេរួមមានគឺបើនៅពេលបើប៉ែងពន្លឺគឺនៅពេលរស្មីអញ្ចឹងហើយសម្រាប់ពេលវេលាទាំងពីនេះគឺមិនមែនជាពេលវេលាល្អក្នុងការបើជិញណໍາនោះទេសូមពុកម៉ែបងប្អូនទាំងអខ្នាអនុវត្តតាមក្បួនយាមក្រឡាហើយធ្វើការជ្រើសរើស យកពលលាដែលល្អដើម្បីឲ្យថ្ងៃអង្គារទី13នេះគឺជួបតែលៀបជួបតែសំណាងបាហេងហេងទាំងអស់គ្នាបាទខ្ញុំបាទក៏សូមធ្វើការបាទបន្តជូននេះបាទក្បួនមួយទៀតនោះគឺក្បួនក្នុងកាលមើលទឹស្ទាំង8បើយើងនិយាយអំពីបាក្បួនក្នុងកាលមើលទឹស្ទាំង8 នាលបើថ្ងៃអង្គារត្រូវនៅថ្ងៃទី13បើខែកញ្ញាឆ្នាំ2022នេះយើងឃើញថាដោយសារតែថ្ងៃអង្គារគឺមានបើកំឡាំងបើគឺ8បើដឹងហាមនោះគឺនៅទៅបើអេសានគឺទៅបើជ្រងបើខាំងជើងដូច្នេះហើយពួកម៉ែបងប្អូនមុនពេលធ្វើដំណើរទៅផ្លូវឆ្ងាយ ដូច្នេះហើយពុកម៉ែបងប្អូនមុនពេលធ្វើដំណើរទៅផ្លូវចិត្តឬក៏ទៅបំពេញកិច្ចការងារប្រចាំថ្ងៃបបផ្សេងផ្សេងផងដែរនោះគឺនំរើពុកម៉ែបងប្អូនត្រូវតបមុខតរោកទឹះដែលជានឹងហៅឈ្មោះប្រចាំថ្ងៃជាមុនសិនហើយសមបន្តចេញដំណើរទៅតាមក្រោយចော့កាលណាដែលពុកម៉ែបងប្អូនធ្វើការបាយមុខតរោកទឹះលៀបទឹះចៃឬក៏ទឹះបាអីសានដែលជាទឹះដង្ហៅព្រោះនេះរួយរាល់ លោកអ្នកគឺបានអំពីនៅកតាបកិច្ចមួយជាការស្រាច់គឺបានបាស្រូបយកនៅធម្មពលបានស្រូបយកនៅរដ្ឋិអំណាចស្រូបយកនៅសេរីសស្រីបាចូលមកការជីវិតប្រចាំថ្ងៃរបស់ពុកម៉ែបងប្អូនផងដែរអញ្ចឹងហើយលៀបសំនាងក៏ដូចជារឿងល្អល្អនឹងការមានដល់ពុកម៉ែបងប្អូនជាក់ជាពំខាន់មានធម្មពលមានកម្លាំង មានលៀបសំនាងតាមជាប់ដោយសារតែការបាយមកទរកទឹះលៀបទឹះជ័យស្រោបយក thampol ទាំងនោះបាទសូមអនុវត្តទៅតាមក្បួនទាំងអខ្នេបាទខ្ញុំបាទក៏សូមធ្វើការបាទបន្តជូននៅបាទគឺតតើងជាមួយនឹងប ਹਾ រាសាសប្រចាំថ្ងៃតែម្ដង បាទបើយើងនិយាយអំពីមហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជិះនិមោគីនេះគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំជូតបាទរាជសីនីថ្ងៃអង្គារត្រូវនឹងថ្ងៃទី13ខែកញ្ញាឆ្នាំ2022នេះអស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំជូតបាទដោយសារតែមានធាតុទឹកបាទដោយសារតែមានពងគឺ ទេវតាប្រជជោគជតារាសីរបស់ពុកម៉ែបងប្អូនឃើញថាគឺបើល្អជាមសុំនោះទេកាលនោះនៅឃើញថាដំណើរជីវិតរបស់លោកអ្នកនៅក្នុងបាត់ថ្ងៃអង្គារនេះមានការល្អប្រសើរជាងមុនហើយធ្វើឲ្យក៏ភ្លឺថ្លានិងឈានទៅមុខជាសំសំជានិច្ច ការប្រកបកិច្ចការងាររបស់លោកនេះពុំមានអវ័យប្រើប្រាស់ប្រដៅផ្លាស់គួរជាទីកត់សម្គាល់ទេគឺដូចសោះមួយដងតែប៉ុណ្ណោះសម្រាប់បំណែកប្រកបរបស់រោគសីជួយដោលោកនេះត្រូវមានទំនាក់ទំនងល្អជាមួយនឹងមនុស្សដែលនៅជុំវិញខ្លួនឲ្យបានចរើនព្រោះអាចបានទាញផលប្រយោជន៍អ្វីមួយមកវិញថែមទៀតផងដោយឡែកសម្រាប់សម្ព័ន្ធភាពស្នេហាប្រស្រ័យកម្ឡោក្រមុំ មានការប្រើប្រាស់ដោផ្លាស់ព្រោះជួនត្រូវរើគ្នាជួនពែកមុខយកដាក់គ្នាបាទអញ្ចឹងនេះគឺជាចោគជិតារិស័យរបស់ពុកម៉ែបងប្អូនដែលមានឆ្នាំកំណើតបាទកើតនៅក្នុងមួយឆ្នាំជូតរិយស័យក្នុងថ្ងៃអង្គារនេះបាទខ្ញុំបាទក៏សូមធ្វើការគុណគូទូទាយនៅចោគជិតារិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជាបន្តទៅទៀតនោះ យុត្រៅជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុង3ឆ្នាំឆ្លូវបាទរិយស័យនីថ្ងៃអင်္ဂេបាទទី13ខែកញ្ញាឆ្នាំ2022នេះលោកអ្នកដែលកើតឆ្នាំឆ្លូវដោយសារតែមានធាតុដីដោយសារតែមានពងគឺបាទមនុស្សប្រចុកចិត្តឬស័យរបស់បងប្អូនឃើញថាគឺបើធ្លាក់ស្រុតចោលផងដែរ នៅក្នុងមួយថ្ងៃនេះឃើញថាដំណើរជីវិតរបស់លោកអ្នកមិនសូវល្អប្រសើរប៉ុន្មាននោះទេហើយពិសេសបើចង់ខ្ជិះអីវៃមួយ២អ្នកដតៃក៏តែងតែមិនឆ្លើយតបដោយសក្តីពងប្រទណាប៉ុន្មាននោះដែរការប្រកបបការងារជួញដូរក៏ជួបនូវបញ្ហាលំបាកច្រើននិងពិសេសនោះគឺកិច្ចការងារខ្លះ ធ្វើมันបានដោយបំណងទៅទៀតបាទសម្រាប់បាអ្នករកស៊ីវិញនោះគឺបាទมันថាជួយទីចិត្តมันថាជួយទីឆ្ងាយគឺត្រូវតែរត់ទៅរកអាតេតទៅជន់ហើយត្រូវស្វែងរកបន្តិចទៅបារកប្រាក់ចំណូលក្រនបំពេញក្រពះទៅរួចហើយសម្រាប់បាគូក្រងប្តីប្រពន្ធក៏ដូចជាគូស្នេហ៍ប្រស្រ័យ លົງអ្នកគឺតោងតែងចេះកាត់បន្ថយការបើចង់យកឆ្នេះចាញ់គ្នាខ្លះខ្លះទៅវិញទៅមកខ្លះខ្លះទៅបើគ្មានរឹងរាវចម្រងចម្រាស់ដែលអាចកើតមានឡើងទៅរួចផងដែរបាទអញ្ចឹងនេះគឺជាជោគជីតារិស័យរបស់ពុកម៉ែបងប្អូនដែលមានឆ្នាំកំណើតបាទដែលកើតនៅក្នុងបីឆ្នាំឆ្លូវរិស័យក្នុងបើថ្ងៃអង្គារត្រូវនៅថ្ងៃទី13ខែកញ្ញានេះបាទ បក្សម៉ាកូសោមធ្វើការគួនគូទូតទីនៅជោគជតារាសីរបស់អស់លោកអ្នកដែលកើតឆ្នាំជាបន្តតទៅទៀតនោះបាទគឺត្រូវជាមួយនឹងបាទអស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំខាលយើងឃើញថាបាទឌួងជតារាសីរបស់អស់លោកអ្នកដែលកើតឆ្នាំខាលនាថ្ងៃអង្គារទី13ខែកញ្ញាឆ្នាំ2022នេះ បាទឆน้ําខារដសាតែមានទៀតឈើរដសាតែមានពងគឺយកស្រីดวงចតារស្័យរបស់ពងបងប្អូនឃើញថាគឺបាទល្អជាមជ្ឈមនោះទេយ៉ាងខើញយឺថាទាំងស្រីទាំងបរោះការរូននៅត្រូវរដសាភីបបើស្ងប់ស្ងាត់នឹងមិនត្រូវមាត់ច្រើនោះឡើយពីព្រោះថាគេងាយចាប់បាឋានឋានៈបង្កបង្កើជារឿងរាវណានេះពេលនេះ លោកអ្នកក៏បៃតាំងចាត់ធ្វើការនិងព្យាយាមអត់ធ្មត់ពីព្រោះថាផលក៏តែងតែឆ្លើយតបមិនថាពេលនេះឬក៏ពេលក្រោយផងដែរសម្រាប់ការជួយទីចិត្តចងាយការរកផលកម្រៃនោះឃើញថាមានការចូលមួយមួយក្រន់បំពេញបំពុងអញ្ចឹងផងដែរតែយ៉ាងណាឲ្យប្រយ័ត្នការកាត់នៅចំនួនវិវិតព្រោះតែក្រុមមនុស្សចាំតែចាក់ដោត រីឯបញ្ហាបើសឹកដែលស្នេហាប្រស្រ័យមានភៀបកកដៅដោយតាមម្នាក់ម្នាក់មានការយកចិត្តទុកដាក់ចំពោះគ្នាផងដែរបាទចំណុចនេះគឺជាចោគចិត្តរិស័យរបស់ពុកម៉ែបងប្អូនដែលមានឆ្នាំកំណត់បាទដែលកើតនៅក្នុងបីឆ្នាំខាលរិស័យនីថ្ងៃអង្គារត្រូវនឹងថ្ងៃទី13នេះបាទ បក្សរបស់ مار កូសូមធ្វើការបន្តជូននៃបាទគឺបាទដួងចិត្តរិស្ស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទអស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំថោះបាទរិស្ស័យនាថ្ងៃអង្គារទី13ខែកញ្ញាឆ្នាំ2022នេះអស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំថោះដោយសារតែមានបើធាតឈើ ដោយសារតែមានពងគឺបើមនុស្សស្រីดวงតារាសីរបស់ពុកម៉ែបងប្អូនឃើញថាគឺបើធ្លាក់ស្រុតចុះផងដែរការរូននៅក្នុងរង្វង់ក្រុមគ្រួសារទាំងសวามីភរិយាមើលមុខគ្នាមិនសូវចំប៉ុន្មាននោះទេគឺតែងតែមានការពែកមុខញែកនឹងប្រឆាំងគ្នានៅក្នុងបើថ្ងៃអង្គារទី13នេះ បើលោកអ្នកបើធ្វើអ្វីມັນតានតាំងអារម្មណ៍ច្រើនខ្លាំងពេកឬក៏ធ្វើអ្វីມັນធ្វើប្រ hại នោះផលអក្រកទាំង lain ក៏មិនហ៊ានមកក្បែរផងដែរចំពោះបញ្ញាប្រកបរបរโรคស៊ីជួយដੋມັນថាទីចិត្តឆ្ងាយចូលប្រយ័ត្នបកក្រុមមនុស្សឆអបយកគ្របសម្បត្តិនឹងប្រើល្បិចបោកប្រាដោយប្រការណាមួយកើតមានឡើង បាទសម្រាប់បសក្ដិស្នេហាប្រស្រីមានដំណើរការថយក្រោយឥតមានរីកលូតលាស់ទៅមុខនោះទេដូច្នោះក៏បីមានការប្រយុទ្ធប្រាយញបាទអញ្ចឹងនេះគឺជាចុកចិត្តរិស័យរបស់ពុកម៉ែបងប្អូនដែលមានឆ្នាំកំណើតបាទដែលកើតនៅក្នុងបីឆ្នាំធំបាទខ្ញុំបាទក៏សូមធ្វើការគន់គូទស្សទាយនៅចុកចិត្តរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជាបន្តទៅទៀត គឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំបើរងវិញម្ដងបាទរិយស័យនីថ្ងៃអង្គារទី13ខែកញ្ញាឆ្នាំ2022នេះអស់លោកអ្នកដែលកើតឆ្នាំរងដោយសារតែមានធាត់មាសដោយសារតែមានពងទេវតាប្រចុកជីវិតរិយស័យរបស់បងប្អូនឃើញថាគឺបើល្អជាមសុំនោះទេ នៅក្នុងបើថ្ងៃនេះផងដែរយើងឃើញថាដំណើរជីវិតរបស់លោកអ្នកឃើញថាភ្លឺថ្លានិងចង់ពឹងពាក់ឬក៏ចចាចវិភាសាក្នុងរឿងអ្វីមួយក៏តែងតែឆ្លើយតបបក្រានចិត្តឯកបំណងការប្រកបកិច្ចការងារពុំសូវល្អក្នុងការធ្វើដំណើរផ្លូវឆ្ងាយពិសេសងាយមានបញ្ហាជាមួយនឹងអ្នកដទៃបើជាងសពមួយដង អ្នកប្រកបរបររកស៊ីជុញដោមានការបើកម្រើកបើគួសោមឡើងវិញហើយផលចំណូលមានការហូរចូលមួយមួយគ្រាន់គួរជាទីបើកក់កដៅរៀបបញ្ហាសេចក្តីស្នេហាប្រស្រ័យកំឡោះក្មមគឺជួបបញ្ហាប្រទែងប្រទើនិងចាប់កំហុសគ្នាច្រើនបាទអញ្ចឹងនេះគឺជាចោគចិត្តរិស័យរបស់ពួកម៉ែបងប្អូនដែលមានឆ្នាំកំណើតបើដកនៅក្នុងបើឆ្នាំរង បាទខ្ញុំបាទក៏សូមធ្វើការបគុណគូទូទាយនៅជោគជីតារិស័យរបស់បងប្អូនដែលកើតឆ្នាំជាបន្តទៅទៀតនោះគឺត្រូវជាមួយនឹងបាទអស់លោកអ្នកដែលកើតនៅក្នុង3ឆ្នាំម្សាញ់បាទរិស័យនារថ្ងៃអង្គារទី13ខែកញ្ញាឆ្នាំ2022នេះ3ឆ្នាំម្សាញ់ក៏រស័តទៅមានធាត់ភ្លើងក៏រស័តទៅមានពងគឺបាទមនុស្សប្រុស ចុកចិត្តឫស្សីរបស់អស់លោកអ្នកឃើញថាគឺបាខ្ពស់ត្រដាលតែម្ដងបាទនៅក្នុងបថ្ងៃនេះបដំណើរជីវិតរបស់លោកអ្នកឃើញថាបភ្លូវថ្លាហើយធ្វើអ្វីក៏តែងតែមានជោគសិរីចិន្តទាំងបរទាងស្រ្តីដោយសារតែទូជាតឫស្សីឃើញថាបហក់ឡើងខ្ពស់ម្ល៉េះហើយផ្ដល់លទ្ធផលល្អៗសម្រាប់ដំណែងតំណងកិច្ចការងារ ឬរៀបចំពិធីអ្វីមួយអ្នកប្រកបរបររកស៊ីជួញដូរមានការរេចលូតលាស់បាទគួរសមបម្លាយជាឱកាសល្អក្នុងការពង្រីកមុខរបរថ្មីថ្មីឬក៏បណ្ដាតនបន្ថែមព្រោះផ្លែផ្កាដែលទទួលបានមកវិញនោះក៏តែងតែសមដោយប្រកបបាទនឹងមានបាទអការវិវត្តទៅមុខជាជាតិបាទបើយើងក្រឡេកមើលបញ្ហាសក្តិសណ្ឋាប្រស្រ័យ បាទគឺបើចង់ធ្វើការជ្រើសរើសគូស្រកក៏តែទៅជួបគូប្រេងពတ်ដោយសេចក្តីប៉ងប្រាថ្នាបាទអញ្ចឹងនេះគឺជាច وق ចិត្តរិស័យរបស់បងប្អូនដែលមានឆ្នាំកុម្ភៈបាទរកនៅក្នុងបីឆ្នាំមិថុនារិស័យនេះបើថ្ងៃអង្គារត្រូវនៅថ្ងៃទី13នេះបាទ បក្សូម៉ាតក៏សូមធ្វើការគន់គូទុតិយ៍នៅជោគជ័យតារាសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងប្អោះលោកអ្នកដែលកើតនៅក្នុងបីឆ្នាំបោមុំមីបាទរិយស័យនីថ្ងៃអង្គារទី13ខែកញ្ញាឆ្នាំ2022បីឆ្នាំមុំមីដោយសារតែមានធាតុភ្លើងដោយសារតែមានពងเทวดាស្រីជោគជ័យតារាសីរបស់ពុកម៉ែបងប្អូនឃើញថា គឺបើឡើងគួរត្រដាលតែម្ដងបាទនិយាយឃើញថាសម្រាប់បងថ្ងៃនេះផ្ដល់លទ្ធផលល្អសម្រាប់បងលោកអ្នកសម្រាប់ចិត្តរឿងអ្វីមួយសំខាន់សំខាន់ពីព្រោះថាផលក៏តែងតែឆ្លើយតបមកវិញក្រានជាទីពេញចិត្តជនជាតិ បាទចំពោះកិច្ចការងារបាទលោកនាក់តែងតែជួបនៅបញ្ហានិងបានធូរស្បើយហើយរឿងរ៉ាវខ្លះៗបើចង់ចែកដល់ស្រ ாய் នោះហើយធ្វើការជ្រើសរើសយកថ្ងៃនេះឃើញថាបើល្អប្រសើរក្រៃលែងណាបាទសម្រាប់បញ្ញាប្រកបរបរជំងឺជញ្ដូកលោកនាក់ទទួលរងនៅការនឿយហត់និងទទួលរងនៅសម្ពាធច្រើនប៉ុន្តែយ៉ាងណាបើឆ្លងចូលដល់បាទថ្ងៃបាទ អរនេះបាទលោកអ្នកគឺបានរួចផុតអំពីឧបទ្រពចងរាយរួចផុតអំពីបញ្ហាដែលចោររំហើយភាពចម្រុងចម្រើនលូតលាស់បានចូលមកចំនួនវិញសម្រាប់បើសម្ពរភាសនាហាប្រស្រ័យមានភាពបើស្រស្រាយប្រៀបដូចត្រីក្នុងទឹកនៃរដូវខែវស្សាបាទអញ្ចឹងនេះគឺជាជោគចិត្តរិស័យរបស់បងប្អូនដែលមានឆ្នាំកំណត់បាទដែលកើតនៅក្នុងបីឆ្នាំបើមមី ត្រូវនៅថ្ងៃអង្គារទី13នេះបាទបាទខ្ញុំបាទក៏សូមធ្វើការបាគន់គូទស្សន៍ទាយនៅดวงចិត្តរិស័យរបស់បងប្អូនដែលមានឆ្នាំកំណើតដែលកើតឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងបាទលោកអ្នកដែលកើតនៅក្នុងមួយឆ្នាំបាមកមកបាទរិស័យនាថ្ងៃអង្គារទី13បាទខែបកញ្ញាឆ្នាំ2022នេះ លោកអ្នកដែលកើតឆ្នាំវមាដែលសារតែមានធ ਿਤ មាសដែលសារតែមានពងទេវតាស្រីចុកចិត្តរិស័យរបស់ពុកម៉ែបងប្អូនឃើញថាគឺបើល្អជាមសុំនោះទេកាលនោះមានក្រុមមនុស្សជួយជ្រុំជ្រែងនៅអាណិតស្រឡាញ់ចរើនជាងសពមួយដងនៅក្នុងបើថ្ងៃនេះបើទោះបីដូចចិត្តរិស័យបានត្រឹមកម្រិតមសុំក៏ពិតមែន ពនតែបើលោកអ្នកចង់ប្រកបកិច្ចការងារសំខាន់អ្វីមួយក៏តែងតែផ្ដល់នៅលទ្ធផលល្អៗមកចំនួនវិញជាណេជាបាទមួយនៃការប្រកបរបររុកស៊ីជួញដូរលោកអ្នកត្រូវតែរេតពនភៀបលំបាក់លំបិនបន្តិចនោះទេព្រោះតែបើចំណូលតិចឲ្យការចំណាយគឺគ្រប់បសារពើ ដោយឡាយសម្រាប់បស្សកដែលស្នេហាប្រស្រីកុំកប3មានចិត្តបាស្រាលប៉ផ្ទុកំហឹងក្នុងខ្លួននាំកើតតែរឿងរ៉ាវអត់ធ្វើអត់សូវបាធូរស្បើយនោះឡើយបាទអញ្ចឹងនេះគឺជាចោគជាតារាសីរបស់ពុកម៉ែបងប្អូនដែលមានឆ្នាំកំណើតបាទកើតនៅក្នុងបីឆ្នាំបើម៉ែរាសីនីថ្ងៃអង្គារត្រូវនៅថ្ងៃទី13នេះបាទ មកខ្ញុំម៉ាកកសូមធ្វើការគូនគូទូទាយនៅជោគយេតឫស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំបាវរបាទរិយស័យនេះថ្ងៃអင်္ဂីទី13ខែកញ្ញាឆ្នាំ2022នេះអស់លោកអ្នកដែលកើតឆ្នាំវកនោះដែរតែមានធាតដែរដែរមានពងគឺយៈប្រ ជោគជ័យតារាស َيْ របស់បងប្អូនឃើញថាគឺបាទល្អជាមជ្ឈមនោះទេលោកអ្នកទទួលរងនៅផលបាទគឺដូចជាទទួលរងនៅបាទឧបទ្រពបាទចូលយាយីហើយកើតការមិនស្របចិត្តបាទនោះគឺមានច្រើននៅចុងពោះមុខសម្រាប់បាទថ្ងៃអង្គារទី13នេះបាទ បើទោះបីធ្វើໄວក៏ដោយលោកអ្នកមិនអាចប្រមាថបាននោះទេពីព្រោះថាផលអាក្រក់នោះគឺបង្ងារកើតឡើងជាងសពមួយដងផងដែរអ្នកប្រកបរបររកស៊ីជួញដូរលោកអ្នកពុបក៏បីមានការបាត់ទុកព្រួយច្រើនពេកព្រោះបើផលចំណូលជួបបញ្ហារអាក់រអួលក៏មិនមែនតែលោកអ្នកក៏មានភីបបសុខដ ोम បផងដែរ ឬយ៉ាបញ្ហាសក្តិសណេហាប្រស្រ័យកំឡោះករមុំគឺកើតមានបញ្ហាចម្រងចម្រាស់ណាស់ក៏បីប្រយាយប្រយ៉ែងពាកសំដីបើចោចាទៅរកគ្នាបន្តិចទៅប្រល្អប្រសាផងដែរបាទអញ្ចឹងនេះគឺជាជោគចិត្តរិស្សីរបស់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំវករិស្សីនីថ្ងៃអង្គារត្រូវនៅថ្ងៃទី13នេះបាទខ្ញុំបាទក៏សូមធ្វើការគុណគូទុតិយ នៅดวงจิตឫស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជាបន្តទៅទៀតបើគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងបោះឆ្នាំបារកាបាទរីស័យនីរបស់ថ្ងៃអង្គារបាទទី13ខែកញ្ញាឆ្នាំ2022នេះ បាទអស់លោកអ្នកដែលកើតឆ្នាំរកាបាទគឺមានតំណាងដោយសត្វមွាន់ហើយមានធាតដែកពងបាយប្រុសចុកចិត្តរិសីរបស់ពុកម៉ែបងប្អូននោះគាត់ថាបើមិនសូវជាល្អប្រសើរនោះទេគឺធ្លាក់ស្រុតចុះផងដែរបាទនេះថ្ងៃយ៉ាងគានេះលោកអ្នកបាទគឺអាចទទួលបាននៅរបស់បាទមិនល្អណាស់មួយចូលមកក្បាលខ្លួនធ្វើឲ្យពិបាកទទួលនិងមានបញ្ហាច្រើន ការប្រកបកិច្ចការងារជួបនៅឧបសគ្គបជ្រើនហើយពិសេសបាឲ្យប្រយ័ត្នក្រុមមនុស្សជាបាតយាយីអ្នកប្រកបរបររុកសីជួយដងមានការតែងចូលលួចចែងបាក្រលរស់រវើកបន្តិចប៉ុន្តែយ៉ាងណាបាគឺផលកំរាយក៏មិនសូវឆ្លើយតបដោយសក្តីពងពណាពមានុទេឬអាចនិយាយបានថាទួប្រឹងទល់បៃញើតែផលកំរាយសឹងតែមិនគ្រប់ចិញ្ចឹមគ្រួសារ រៀបបញ្ហាសក្តិសណាហាប្រស្រ័យកំឡោះករមុំកើតមានត ਾਕ ាខ្វែងគំនិតនិងប្រឆាំងគ្នាមិនសូវលោះហ่าពេលនោះឡើយបាទអញ្ចឹងនេះគឺជាជោគចិត្តរិស័យរបស់ពុកម៉ែបងប្អូនដែលមានឆ្នាំកំណើតបើកើតនៅក្នុងបើឆ្នាំបារកាបើខ្ញុំមកក៏សូមធ្វើការគុណគូទុតិយនៅជោគចិត្តរិស័យរបស់អស់លោកអ្នកដែលកើតឆ្នាំជាបន្តទៅទៀតនោះគឺត្រូវជាមួយនឹងបើលោកអ្នកដែលកើតឆ្នាំចបាទ ឫសៃនីថ្ងៃអង្គារទី13ខែកញ្ញាឆ្នាំ2022នេះលោកអ្នកដែលកើតឆ្នាំចឫសសាស្ត្រទៅមានបើធាត់ដៃឬសាស្ត្រទៅមានពងគឺយកស្រីបាទចុកចិត្តឫសៃរបស់បងប្អូនឃើញថាបាទគឺខ្ពួរត្រដែតែម្ដងបាទនៅក្នុងបាទថ្ងៃនេះផងដែរបាទលោកអ្នកដែលកើតនៅក្នុងមួយឆ្នាំចអាចមានមោស្របាយល្អៗ នឹងពិសេសនោះអាចមានក្រុមមនុស្សបាណែនាំល្អល្អចំអល់បង្ហាញផ្លូវឲ្យរកច្រកចេញពីបញ្ហាទាំងពួងបានយ៉ាងពេញទំហឹងការប្រកបកិច្ចការងារនីថ្ងៃនេះបាឃើញថារលូនហើយនឹងការងារខ្លះៗទៀតក៏អាចបោះសម្រេចដល់គោលដៅនឹងចវាយនីយក៏មានការអាណិតស្រឡាញ់ថែមទៀត អ្នកប្រកបរបររកស៊ីជួយដੋបើលោកអ្នកចង់បើផ្លាស់ទីកន្លែងលក់ដូរឬក៏ចង់តែងទំនិញ Stock តើឃើញថាក៏ជាឱកាសល្អប្រពៃហើយសម្រាប់បើគូស្វាមីភរិយាមានតាការបើចង់សម្រងនិងចេះបើអត់អោនឹងគ្នាល្អប្រសើរណាស់បាទអញ្ចឹងនេះគឺជាជោគជតារាសីរបស់បងប្អូនដែលមានឆ្នាំកំណើតបើដកនៅក្នុងបើឆ្នាំចបាទ ខ្ញុំមកក៏សូមធ្វើការគន់គូទុតិយនៅดวงចិត្តរិស័យរបស់អស់លោកអ្នកដែលកើតនៅក្នុងឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំកុលបាទរិស័យក្នុងបើថ្ងៃបើអង្គាបើទីបើ13បើខែបើកញ្ញាឆ្នាំ2022នេះបើលោកអ្នកដែលកើតឆ្នាំកុលបើដោយសារតែមានបើធាតុទឹកដោយសារតែមានពងគឺបើមនុស្សស្រី ជោគជ័យឫសីរបស់ពួកបងប្អូនឃើញថាគឺបាលាងខ្ពស់ត្រដាលតែម្ដងបាទក្នុងក្នុងថ្ងៃនេះផងដែរដំណើរជីវិតរបស់លោកនេះឃើញថាបាល្អប្រសើរម្លោះហើយផ្ដល់លទ្ធផលល្អក្នុងការបដោះស្រាយបញ្ហាដែលបានជាប់កាំងឬក៏បង្កឲ្យមានកំហុសណាមួយពីព្រោះថាផលល្អក៏តែទៅហុចមកវិញជនិតការប្រកបកិច្ចការងារ មានភីបសុបកដមបាទាំងបាកាយក៏ជាទាំងចិត្តតែបញ្ហាផ្លូវចិត្តក៏ដូចជាមានបញ្ហាតិចតួចតែបំណោះដែលអាចនឹងកើតមានឡើងហើយสําหรับបញ្ញៈប្រកបរបរโรកស៊ីជੁੰញដោអានេះវិញលោកណែมันក៏បីជឿពាកញុយញងក៏ជាជឿពាកចាក់ដោតដោយក្រុមមនុស្សពេកនោះឡើយប្រយ័តឥតការងារធ្វើសោះ មានតែសត្រូវនៅជុំវិញខ្លួនកាន់តែច្រានឡើងច្រានឡើងរៀបបញ្ហាសក្តិស្នេហាប្រស្រ័យបើស្គាល់ចិត្តស្គាល់ថ្លើមគ្នាយូរហើយជាឱកាសល្អប្រប្រ័យបំផុតក្នុងការផ្សំគុំជាបាក្រុមគ្រួសារផងដែរបាទអញ្ចឹងនេះគឺជាជោគជតារាសីរបស់បងប្អូនដែលមានឆ្នាំកំណត់បាទដែលកើនៅក្នុងបាឆ្នាំកល បាទសម្រាប់បកាចលពជូននៅមហោរាសាសប្រចាំថ្ងៃដែលត្រូវជាមួយនឹងបើថ្ងៃអង្គារទី13ខែកញ្ញាឆ្នាំ2022នៅពេលនេះគឺត្រូវបានបញ្ចប់ផងដែរសូមបងប្អូនដែលបើគមត្រូលរុកជំនាន់នោះបើសូមជួយចុចប៊ូតុងបើ Subscribe ក៏ដូចជាជួយចុចប៊ូតុងបើ Like នឹង Share ដើម្បីទទួលបាននៅបើអតរបតថ្មីថ្មីក៏ដូចជាក្បួនគុណគូទូទាយ ដឹកខ្ញុំមកក៏តែងតែធ្វើការដកស្រង់ក៏តែងតែធ្វើការបាទចែកជូនដល់បងប្អូនបានទស្សនាផងដែរបាទពីខ្ញុំបាទបែ EP សែងក៏សូមអរគុណនិងសូមជម្រាបលាយើងទៅវិញមកជួបគ្នានៅអ ઠવા ក្រោយៗទៀតបាទសូមអរគុណ